ចម្រើនពរញាតិញោមថ្ងៃនេះអាត្មាភាពនឹងលើកអំពីពាក្យថាកុំបង្ខំនិងទាមទារអ្វីៗក៏ដោយសូមកុំបង្ខំនិងទាមទារឲ្យសោះមិនថាមិត្តភាពទំនាក់ទំនងពេលវេលាភាពស្មោះត្រង់ការយកចិត្តទុកដាក់ពិសេសនឹងគឺរឿងស្នេហានឹងតែម្ដងព្រោះញាតិញោមខ្លះនឹងគឺផ្សំគុំឲ្យកូនតាំងពីនៅទូចមកម្លេះណាញាតិញោមខ្លះណាញាតិញោមខ្លះនឹងក៏បានផ្សំគុណឲ្យកូនចៅតាំងពីទូចទុកដាក់ឲ្យកូនចៅតាំងពីនៅកុមារមកម្លេះរហូតទៅដល់ធំឡើងកូនទាំងសងខាងហ្នឹងគឺមិនបានស្រឡាញ់គ្នានឹងគឺការបង្ខំទាំងដែលឪពុកម្ដាយនេះត្រូវរៅគ្នាប៉ុន្តែកូននឹងមិនបានស្រឡាញ់គ្នាទេប៉ុន្តែឪពុកម្ដាយនឹងគឺបានលើកដាក់ឲ្យកូនចៅបាត់ទៅហើយអញ្ចឹងការបង្ខំនេះគឺទាំងដែលកូនទាំងសងខាងមិនបានស្រឡាញ់គ្នាមិនបានយល់ចិត្តយល់ថ្លើមពីគ្នាហើយឪពុកម្ដាយចេះតែផ្សំគុំអោយនឹងគឺរស់នៅជាមួយគ្នានឹងមិនបានសុខទេបងញាតិញោមរស់នៅជាមួយគ្នានឹងមិនបានសុខទេអញ្ចឹងញាតិញោមបណ្ដោយទៅប៉ុន្តែមិនបណ្ដោយជ្រុលទេគឺបើកូនស្រឡាញ់អ្នកណាហើយផ្សំគុំឲ្យអ្នកនោះទៅណាឲ្យបានជាគូគប់នឹងគ្នាទៅកុំបំបែកបំបាក់គ្នាអីព្រោះថាសពថ្ងៃនេះគឺមានការបំបែកបំបាក់ច្រើនកូនប្រុសកូនស្រីស្រឡាញ់គ្នាហើយយើងទៅបំបែកបំបាក់នឹងក៏ជាទោសមួយដែរណាញាតិញោមបងអាត្មាដឹងថាញាតិញោមខ្លះនឹងចង់ឲ្យកូនល្អចង់ឲ្យកូននឹងទៅរកមនុស្សដែលស្មោះត្រង់ទៅរកមនុស្សដែលល្អប៉ុន្តែកូនប្រុសកូនស្រីរបស់យើងនេះគឺស្រឡាញ់គ្នាហើយមិនថាក្រឬមានទេសូមឲ្យគាត់នឹងចាប់ដៃគ្នាជាប្តីប្រពន្ធហើយត្រូវតែមានទំនុកចិត្តលើគ្នាណារឿងស្នេហានេះមួយគឺมันអាចទាមទារបានទេណាខ្លះហ្នឹងស្រឡាញ់គេម្នាក់ឯងអីចឹងទៅបើស្រឡាញ់គេម្នាក់ឯងទាមទារតែចង់បានអានេះចង់បានអានោះដើម្បីយកមកធ្វើជាសង្សាររបស់ខ្លួនមកធ្វើជាប្តីរបស់ខ្លួនមកធ្វើជាស្វាមីរបស់ខ្លួនអីចឹងទៅនឹងគឺការទាមទារប៉ុន្តែខ្លះទៀតហ្នឹងគឺទាមទារហ្នឹងមិនមែនចេះតែបានដូចតែចិត្តទេបងមិនចេះតែបានដូចតែចិត្តយើងទាមទារនេះទាមទារនោះចង់បានដូចតែចិត្តអត់ទេបងអ្វីក៏ដោយតើតែមានការផ្ដល់មកវិញទាំងសងខាងទៅអាចស្មោះត្រង់ជាមួយនឹងយើងបានអ្វីក៏ដោយដែលបានមកពីការបង្ខំហ្នឹងគឺឬទាមទារហ្នឹងវាជារបស់ដែលបានមកដោយគ្មានតម្លៃតល់តែសោះញាតិញោមហើយរបស់ដែលបានមកដោយមិនស្មោះបែបនេះហ្នឹងថ្ងៃណាមួយវាគង់តែនឹងបាត់ទៅវិញជាមិនខានឡើយចឹងដូច្នេះអ្វីក៏ដោយបើបានមកហើយក៏ទទួលវាមកថែរក្សាឲ្យល្អចោះតែបើរបស់នោះទៅបាត់ហើយក៏បណ្ដោយឲ្យវាទៅព្រោះនេះហើយជាវត្តដាក់នៃធម្មជាតិចូលស្គាល់ពីតម្លៃពិតរបស់អ្នកមិនបាច់ទាមទារហើយក៏កុំបង្វរឬកុំបង្ខំឲ្យសោះមិនថារបស់ឬមនុស្សបើវាជារបស់អ្នកពិតរបស់នោះនឹងក្លាយជារបស់អ្នកដោយស្វ័យប្រវត្តិហើយបើមនុស្សម្នាក់នោះពិតជាមនុស្សដែលច្បាស់លាស់នឹងចាត់ទុកថាជាមនុស្សសំខាន់ហើយនោះគេនឹងធ្វើអ្វីគ្រប់យ៉ាងដើម្បីឲ្យណាដើម្បីខ្លួនឯងមិនចាំបាច់អង្វរឬសុំឡើយមែនទេញាតិញោមចឹងអាត្មាភាពមានតែប៉ុណ្ណេះទេក៏សូមចម្រើនពរលាជួបនៅវគ្គក្រោយបន្តទៀតញាតិញោម។